មានសទ្ធាទោះបីក្រអាមិនក៏នៅតែធ្វើកើតហើយគេចំណាំអីទៅអ្នកមានសទ្ធាអាត្មាពីដើមចំណាំតែមុខទេអង្គុយរះតែមើលមុខញោមឯងមុខញោមណាខ្លះមានសទ្ធាឲ្យតែមើលមុខចំទៅគាត់គាត់ធ្វើញឹមញែមញឹមញែមដាក់អានឹងចំណាំមានសទ្ធាហ្មងមុខហ្នឹងអញញឹមដាក់ទៅមិនខុសទេប៉ុន្តែបើយើងមើលចំគាត់អញញឹមដាក់គាត់ឲ្យគាត់ធ្វើស្មើដាក់យើងគាត់ធ្វើកញើដាក់យើងអូដូចមិនសូវស្រួលទេអញញឹមខកក៏ទាញមាត់ឲ្យត្រង់មកវិញដែរមើលទៅដូចមិនសូវស្រួលទេអ្នកមានសទ្ធាដើរកាត់មុខផ្ទះគាត់ឆ្កែអត់ចេះខំលោកទេណាញោមប៉ុន្តែបើអ្នកអត់សទ្ធាដើរកាត់មុខផ្ទះសម្បីឆ្កែក៏ខំលោកដែរវាឆ្លងទៅដល់ឲ្យឆ្កែនោះទៅទៀតពីដើមចំណាំតមុខដល់ទៅពេលរៀនក្នុងកពីគេចំណាំលក្ខណៈ3ទី1គេចំណាំទៅលើធម្មំសោតមិច្ចតិអ្នកមានសទ្ធាជាអ្នកចូលចិត្តស្ដាប់ធម៌ឲ្យទៅលឺលោកទេសនាលឺនរណាទេសនាទោះបីគេអាយុក្មេងជាងខ្លួនក៏ដោយស្វែងរកស្ដាប់រកចំណេះចេះដឹងចំណាំមួយឲ្យទៅធម៌ចេះតែគោរពទី2គេហៅថាសពរិសោប្រសੰសេវៈចូលចិត្តសែបគប់សពបរោះគឺថាស្វែងរកឲ្យតែមានអ្នកចេះអ្នកដឹងអ្នកធ្វើល្អទៅសែបគប់ជាមួយគេទោះបីគេក្មេងជាងខ្លួនក៏ដោយទៅរាប់អានជាមួយរាក់ទាក់រុះរាយរកអ្នកល្អហើយទី3គឺថាលះបង់នៅមច្ឆរិយៈគឺចូលចិត្តធ្វើបុណ្យឲ្យតែគេប្រាប់បុណ្យចេះតែបែងចែកចូលរួមដូចញោមញាតហ្នឹងអាត្មាទាយមើលទៅថាមិនមែនមួយវត្តទេប្រហែលជា2 3វត្តទេម្នាក់ម្នាក់ហ្នឹងចូលលេនេះខ្លាយនោះខ្លះហ្នឹងអ្នកមានសទ្ធាចេះតែបេះបោចធ្វើកើតណាហើយបើអត់សទ្ធាធ្វើមិនកើតទេញោមសំបីទៅតាមផ្លូវមេឃភ្លៀងបាក់មេឃមានផ្ទះក៏មិនឲ្យលោកជ្រកដែរលោកដើរកាត់វាលហាលក្តៅបើកឡានទៅឡានទៅទេក៏មិនដឹកលោកដែរនេះអត់សទ្ធាណាញោមណាហើយបើអ្នកមានសទ្ធាឃើញអាណិតណាមានឆាប់ក៏សុខចិត្តឲ្យលោកទទួលដែរដូច្នេះយើងចំណាំមើលចឹងបាទ ជំរាបជូនបងប្អូនអ្នកទស្សនាផងដែរថានេះជាសកម្មភាពមហាកុដដែលមានបណ្ដោយ30ម៉ែត្រទទឹង18ម៉ែត្រនិងកម្ពស់3ជាន់កំពុងធ្វើការសាងសង់នៅក្នុងវត្តសុវណ្ណបារមីស្រីធីតារាមនៅវត្តស្លាកែតខេត្តបាត់ដំបងកុដនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ព្រះសង្ឃដែលជាសាមណសិស្សគ្រប់គ្រប់អង្គដែលមកគង់បួសស្នាក់នៅបន្តការសិក្សារៀនសូត្រនៅក្នុងសាលាពុទ្ធកបឋមសិក្សាវត្តស្លាកែតខេត្តបាត់ដំបងប្រមាណជិត190អង្គ ចឹងសូមបងប្អូនទាំងអស់ដែលបានឃើញនៅក្នុងវីដេអូនេះសូមមេត្តាជួយ like ជួយ share និងមានសទ្ធាជ្រះថ្លាចូលរួមដើម្បីជួយដល់ព្រះសង្ឃគ្រប់អង្គដែលជាកលបុត្រកូនខ្មែរបានមកបួសសិក្សារៀនសូត្រនៅទីនេះត្រូវការកន្លែងគង់ស្នាក់នៅយើងមានសាលារៀនហើយនៅឡើយយើងខ្វះកុដបងប្អូនណាហើយសូមបញ្ជាក់ថាកុដនេះយើងត្រៀមចាក់ឡើងសន្លឹកប្លង់សេចន់ទី3នៅមានការខ្វះខាតថវិកាជាច្រើនដើម្បីបន្តការសាងសង់សង្ឃឹមថាវីដេអូនេះបងប្អូនទស្សនារួចនឹងការសទ្ធាជ្រះថ្លានឹងបានជួយចាក់ជួយ like ជួយ share និងមានសទ្ធាជ្រះថ្លាចូលរួមទាំងអស់គ្នាតិចក្តីច្រើនក្តីជាកម្លាំងសទ្ធាជ្រះថ្លារបស់បងប្អូនសូមអនុមោទនាអបងប្អូនបើសិនជាកុដនេះសាងសង់រួចទម្រង់បែបនេះណាបងប្អូនសូមបង្ហាញបច្ចតពុទ្ធបរិស័ទផងដែរចុះបងប្អូនកុដដូចបើសិនជាសាងសង់រួចនេះមានទម្រង់បែបហ្នឹងគឺធំបងប្អូនចឹងសង្ឃឹមថាបងប្អូនទាំងអស់បានជ្រះថ្លាចូលរួមសម្រាប់ការកសាងមហាកុដនេះដែលមានបណ្ដោយ30ម៉ែត្រទទឹង18ម៉ែត្រនិងកម្ពស់3ជាន់សូមអនុមោទនាសូមអរព្រគុណនិងអរគុណម្ដងទៀតខ្ញុំកណ្ណាបអសរស្មីនេះជំហាជាប្រធានគណៈកម្មការនៅក្នុងវត្តសវណ្ណបារមីស្រីធីតារាមនៅវត្តស្លាខេត្តខេត្តបាត់ដំបងនេះសូមឲ្យបងប្អូនទាំងអស់ជួយចូលរួមសម្រាប់ការកសាងកុដនេះដើម្បីជាក្តីសង្ឃឹមដល់ព្រះសង្ឃជាង200អង្គនៅក្នុងទីនេះគឺព្រះសង្ឃច្រើននិងសិក្សារៀនសូត្រមានការខ្វះខាតសង្ឃឹមថាវីដេអូនេះបងប្អូននឹងបានជួយ share ទាំងអស់គ្នាសូមអនុមោទនាសូមអរព្រគុណនិងអរគុណ។